ប្រមាណ8គីឡូម៉ែត្រតែប៉ុណ្ណោះសម្រាប់ប្រៃកងកាងដល់គ្របដណ្ដប់តាមដីសមុទ្រជាច្រើនហិកតាបានប្រែក្លាយសហគមន៍នេសាទត្រពាំងសង្កែឲ្យក្លាយជាតំបន់អេកូទេសចរធម្មជាតិដ៏គួរឲ្យទាក់ទាញ ភ្ជាប់នឹងសក្តានុពលទេសចរនៅទីនេះសហគមន៍ក៏បានបង្កើតផ្ទះស្នាក់សម្រាប់ទទួលភ្ញៀវទេសចរផងដែរមិនត្រឹមតែជារមណីយដ្ឋានធម្មជាតិគួរជាទីទេសនាប៉ុណ្ណោះទេសហគមន៍ត្រពាំងសង្កែគឺជាថ្នាលបណ្ដុះកូនកងកាងរាប់ម៉ឺនដើមទុកសម្រាប់ដាំដុះឡើងវិញបន្តដំណើរទៅដាំកូនកងកាងយើងត្រូវជិះទូកសហគមន៍ប្រមាណ20នាទីឆ្លងកាត់ដីសមុទ្រដែលមានដើមកងកាងតោអមសងខាងផ្លូវរំលឹកនឹងទេសភាពដ៏ស្រស់ត្រកាល យូរៗម្ដងយើងនឹងឃើញសត្វស្លាបផារកចំណីតាមច្រាំងដីសមុទ្រទិដ្ឋភាពទាំងនេះបានជួយកំដរអារម្មណ៍អ្នកទេសចរតាមផ្លូវរហូតដល់កន្លែងដាំកងកាងក្នុងការដាំកងកាងអ្នកទេសចរត្រូវលើជើងចូលក្នុងទឹកសមុទ្របន្ទាប់មកត្រូវកាប់កងកាងឲ្យជ្រៅក្នុងភក់ដើម្បីការពារទឹករលកបោកផ្ដួល ពីមួយថ្ងៃទៅមួយថ្ងៃព្រៃកងកាងដែលមានស្រាប់បន្តលូតលាស់ដែលភាពសប្បាយរីករាយឯកូនកងកាងដែលទើបនឹងដាំក៏កំពុងខំប្រឹងជំនះឧបសគ្គក្នុងសមុទ្រដូចជាខ្យល់និងរលកជាដើមដើម្បីខ្លួនគេបានធំធាត់ដែរក្រោយការដាំស្តារជាងដប់ឆ្នាំឥឡូវនេះព្រៃកងកាងបានរកឃើញសម្រាប់របស់ខ្លួនឡើងវិញហើយព្រៃកងកាងទាំងនេះមិនត្រឹមតែជាប្រព័ន្ធអេកូឡូស៊ី ដែលដើរតួនាទីយ៉ាងសំខាន់នៅក្នុងការរក្សាជំរករបស់ភេវៈរុក្នុងសមុទ្រជាច្រើនប្រភេទប៉ុណ្ណោះទេថែមទាំងជាប្រភពចំណូលដ៏សំខាន់របស់ប្រជាសហគមន៍នេសាទត្រពាំងសង្កែនេះតែម្ដងថ្ងៃបរសៀលអ្នកទេសចរនិងប្រទេសកបុនទុកធៀបត្រាដង្ហែគ្នាចេញទៅនេសាទឯនេះសមុទ្រនៅតាមផ្លូវត្រឡប់មកវិញ អ្នកទេសចរក៏អាចជាងចូលទស្សនាសត្វស្លាបរាប់ពាន់ក្បាលនៅក្នុងព្រៃលិចទឹកដែលអ្នកខ្លួនពីក្រៅព្រៃកងកាងបានផងដែរ។